បងប្អូនថ្ងៃនេះ admin ធ្វើការ test review ពេញហើយនឹង test ល្បឿនដែររត់តើវាហែកកងអត់ព្រោះវាប្រើ 6S បងប្អូនខ្នាត1លើ8តែតម្លៃតែ300ជាងណាបងប្អូនស្រាប់អត់ស្រោមទេប្រភេទពួកអឺបាចាគឺកំបាហាបាចាបងប្អូនអឺសង្ឃឹមថាបងប្អូនមិនមិនមិនប្រកាន់ទេខុសទីងទួចតាមតំបន់គេហៅគឺកម្រខ្នាត1លើ8ប្រើ 6S តម្លៃ300ជាងណាបងប្អូនអើយហើយសបករបស់វានេះយើងដកមើលមក ជាប្រភេទជ័រ reflection តែតាន់ណាបងប្អូនអានេះបើកកឡាប់បើកអីក៏ងាយមានបញ្ហាដែរហើយប្រព័ន្ធភ្លើងមានមួយកន្លែងនេះណាឥឡូវឲ្យមានដកភ្លើងតិចសិនហ្មងទៅស្រួលយើងបង្ហាញក៏ប្រព័ន្ធភ្លើងវាក៏ងាយស្រួលដែរនេះឃើញទេវាមានអឺអានេះដែរពេលយើងទាញមើមមើមវាអត់អឺខ្លាចដាច់ខ្សែទេណាគឺវាមានអឺសដែរហើយអានេះជើងទប់វាជាប់ជាមួយនឹងអានេះទប់កុំឲ្យពេលកឡាប់ពេលអីទៅវាងាយបាក់បែកគឺវាធ្វើឲ្យហាប់ហ្មងណាជាមួយនឹងតួខ្លួន ហើយយើងទៅមើលតួខ្លួនវាបងប្អូនវាប្រើ motor brushless ខ្នាតយក្សហ្មងបងប្អូនអានេះធំបើមានវាស់ទៅធំជាង brand Fronco Ford Bronco តម្លៃ500 600ទៀតគឺវាធ្វើធំជាងទៀតណា motor វាដល់ទៅ2000 kV ហ៎ហើយសម្រាប់វាប្រើ 6S យើងចង់ប្រើមួយគ្រាប់ក៏បានពីរគ្រាប់ក៏បានអញ្ចឹងឥឡូវឲ្យមានសាកតេស្តជាមួយមួយគ្រាប់ហ្នឹងនេះបងប្អូនមើលកម្រាស់ថ្មទៅនេះលូកដល់ក្រោមមកថ្មនេះហេចិត្តចិត្តមកតាក្រកម្រាស់ថ្មធំខ្លាំងមែនទែន 6S ណាហើយអានេះក៏មានប្រព័ន្ធ gyro ដែរជាមួយមានបើ gyro បន្តិចបងប្អូននេះបងប្អូនឃើញទេចកវាមាន gyro ណាពេលរត់ហេហើយវាកលៀសមកត្រង់ឲ្យយើងវិញ auto មកប្រព័ន្ធ gyro ស្រួលខ្លាំងពេលដែលរត់វាជួយទប់លំនឹងហើយបូមបូមប្រេងច្បឺតបងប្អូនជំរឿ admin ចុចឲ្យមើលណាឃើញទេអូឲ្យមកច្បឺតហ្មងជំរឿខាងក្រោយអីឃើញទេបងប្អូនឃើញទេប្រភេទបូមប្រេងអញ្ចឹងបងប្អូនដាក់សឹបសឹបសឹបឲ្យមកមកសធំខ្លាំងមែនតើតែអត់មានដូចធាក់កញ្ចក់កញ្ឆែងធ្លាក់មកគឺវា អង្គើតែនេះទេហើយបើរត់ចុះទួយគឺវាអង្គើតែកង់ភ្លឹបភ្លឹបទេខ្លួនមើលទៅនៅនឹងស្អាតណាហើយពេលហោះធ្លាក់ឲ្យសឹបទៅមុខទៀតចឹងហ្មងអញ្ចឹងអាហ្នឹងពួកប្រភេទបូមប្រេងវាធ្វើមកអែមហើយប្រភេទកាឡេអីផ្សេងផ្សេងនេះដូចបងប្អូនឃើញអញ្ចឹងណាសិតតែដែកតាន់ហ្មងដែកតាន់ទាំងអស់តំណងដែកអានេះជើងទប់ដែកធំហ្មងនិយាយទៅសិតតែធ្វើធំធំមកទាំងអស់ហើយបាតនេះបងប្អូននេះកន្លែងនេះកូនដែកចឹងណាឃើញទេហើយដែកនេះមិនមែនខ្លីទេណានេះលុកលុកមកដល់លើឃើញទេដែកប្រទេសធំគ្រាន់នេះគេ cover ជាប់មកតនេះកុំឲ្យកកិតឃើញដាច់សាច់ដែកអីចឹងណាអញ្ចឹងនេះដែកគេលៀនមកដល់នេះចុះមកក្រោមមកប្រទេសប៉ុណ្ណេះខាងក្រោយដូចគ្នាមកប្រទេសប៉ុណ្ណេះលៀនចុះក្រោមហ្មងហើយអានេះក៏ប្រភេទគេហៅថាលេបជាប់ friction បានន័យថាពេលបុកពេលទៅវាកាច់កោងពុតប៉ែនបែនណាតែអត់បាក់ទេគឺជាប់ប្រភេទជាប់តាន់អែមខ្លាំង OK អានេះអាចនិយាយបានថាអែមអីតម្លៃ300ជាងតែវាធ្វើអែមខ្លាំងហ្មងមើលមើលអែមខ្លាំងមែនតើណាកបសេរីហ្មងណា OK ឥឡូវអែមមាន test speed តិចបងប្អូនមកយើងដាក់ថ្ម 6S មួយគ្រាប់ចាំមើលល្បឿនវាមិនដែរហើយឥឡូវ test ចកោសិន OK ចកោបត់បានខ្លាំងហើយយើងមួថែមទៀតចកោនៅបត់បានខ្លាំងជាងហ្នឹងទៀតនេះ admin យកថែមទៀតសិន OK អូកាច់បានខ្លាំងមែនតើបងប្អូនមើល OK តើឥឡូវតេស្តល្បឿនតិចវ៉ាវជន់ហៃកងបងប្អូនមើលពីជាហៀងហ៎វ៉ាវកងវាកលាក្រាស់ណាមិនមែនកលាតុនតុនទេណាចុចមកនេះឡើងរឹងកំព្រឹសមកនេះហើយជន់ហៃកងប៉ុណ្ណឹងធម្មតាទេបងប្អូនកបអីបាទវ៉ាវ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 អូញាក់សាច់បងប្អូនហើយនេះបងប្អូនក៏មើលវាដាក់ឲ្យឃើញដុំស្ពឺវាដែរនេះឃើញទេដុំដែកធំហ្មងបងប្អូនអើយដុំស្ពឺហ្មងអានេះបើចង់បន្ថែមល្បឿននៅខ្លាំងជាងនឹងទៀតយើងអាចដោះដូរអាក្បាលនេះបានទៀតយកកាឡាយកជាងហ្នឹងដើម្បីជំរុញអឺកាឡាវើជាងហ្នឹងដើម្បីធ្វើឲ្យការវិលមកអាធំនេះញាប់ខ្លាំងឲ្យលឿនលឿនលឿនហ្នឹងក៏មានដែរដូចជាមាននៅក្នុងកញ្ចប់ថងវាដែរណាចឹងអានេះអាចនិយាយបានថាវាធ្វើមកអែមហីបើរើជាងបងប្អូនត្រូវទៅរើណាបានម៉ូតអឺបាចាដែលល្អចេះទៀតទេ OK ចឹងសម្រាប់វីដេអូហ្នឹងបង្ហាញតែប៉ុណ្ណឹងវីដេអូក្រោយមាននឹងធ្វើការ test review វាផ្ទាល់ផងដែរតាក់ទងនឹងការរត់ល្បឿនរបស់វាតើវាអាចរត់ក្លែមរត់ក្លែមរត់ហោះឲ្យធ្លាក់ស្ងួតអត់ជន់ជ្រែឲ្យស្អាតអត់អឺបងប្អូននឹងអាចទស្សនាបានហើយតែបើមើលតាមវីដេអូប្រទេសគេគឺវាលេងខ្លាំងវាលេងអែមណា OK អញ្ចឹងសម្រាប់វីដេអូនឹងមានប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការទស្សនាbye bye.